ចង់បង្ហាញអ្នកទាំងអស់គ្នាពីដែលគេហៅថាកូនលោងណាហ្នឹងហើយបោកឈើហ្នឹងមានដាក់អាសនៈតម្រងវាអត់មានគឺលបេះទាំងអញ្ចឹងហ្មងលបេះចេញមកអញ្ចឹងហ្មងហើយនេះធំប្រវែងដល់ទៅ5តឹកណាប្រវែងដល់ទៅ5តឹកលក្ខម៉ែត្រចង់បង្ហាញអ្នកទាំងអស់គ្នាពីដែលគេហៅថាកូនលោងណាហ្នឹងហើយបោកឈើហ្នឹងមានដាក់អាសនៈតម្រងវាអត់មានគឺលបេះទាំងអញ្ចឹងហ្មងលបេះចេញមកអញ្ចឹងហ្មងហើយនេះធំប្រវែងដល់ទៅ5តឹកណាប្រវែងដល់ទៅ5តឹកលក្ខម៉ែត្រចង់បង្ហាញអ្នកទាំងអស់គ្នាពីដែលគេហៅថាកូនលោងណាហ្នឹងហើយបោកឈើហ្នឹងមានដាក់អាសនៈតម្រងវាអត់មានគឺលបេះទាំងអញ្ចឹងហ្មងលបេះចេញមកអញ្ចឹងហ្មងហើយនេះធំប្រវែងដល់ទៅ5តឹកណាប្រវែងដល់ទៅ5តឹកលក្ខម៉ែត្រ